ជាក្រៅមកបានអីបាទអរគុណបាទលេងបងប្អូនបាទគាត់សាក់ញៀមមែនបាទនៅតាមគ្រូមកគាត់រេឡាតូគួនទឹកគួនបានរ៉ាគាត់នេះជាញៀមតាណាមកណាអើយអស់ស្រួលបាទដឹងម៉ាសាបាទដឹងម៉ាសាបាទអ្នកមួយពីរ៉ាបាទជារ៉ាក៏អត់ប្រមាណដៃគូដែរណាវាយគុញមួយតាមពីកោបាទតាមពីកោមួយមួយអ្នកចេះគួនមកជារ៉ាគាត់លើពីបាទគាត់ឯងបាទជារ៉ាកាប់បាទមកទៅបាទសូមតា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 មត